ថ្ងៃពុធទី25ខែសីហាឆ្នាំ2021នៅទីស្តីការក្រសួងឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញដឹកនាំកិច្ចប្រជុំសប្តាហ៍ដោយមានការចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធវីដេអូពីចម្ងាយពីថ្នាក់ដឹកនាំក្រសួងនិងមន្ត្រីជំនាញក្រោមអាវាតពាក់ព័ន្ធក្នុងកិច្ចប្រជុំខាងលើឯកឧត្តមទេសរដ្ឋមន្ត្រីបានវិដំឡៃខ្ពស់អំពីប្រសិទ្ធភាពនៃកម្មវិធីដកពិន្ទុនិងបំពេញពិន្ទុឡើងវិញសម្រាប់បានបើកបរនឹងការផាកពិន័យបទល្មើសចរាចរណ៍ផ្លូវគោកដើម្បីពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដែលកម្មវិធីនេះមានលក្ខណៈពិសេសស្គាល់ទម្រង់បណ្ណនានារួមមានបណ្ណបើកបរលិខិតឆ្លងដែនអត្តសញ្ញាណប័ណ្ណនិងបណ្ណសម្គាល់យានយន្តនឹងអាចដឹងថាបណ្ណបើកបរត្រឹមត្រូវឬខ្លាញ់ខ្លាយដឹងពីប្រតិបត្តិការនៃការកាត់ពិន្ទុនិងពិន័យល្បឿនរហ័សដឹងទីតាំងភូមិសាស្ត្រនិងប្រវត្តិនៃការដកពិន្ទុនិងពិន័យនឹងអាចកត់ត្រារតនន័យដែលអាចប្រើប្រាស់ជាយុទ្ធសាស្ត្រសម្រាប់កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍អាយណោមបានបន្តថាកិច្ចសហប្រតិបត្តិការយ៉ាងស្អិតរមួតអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃក្រសួងសាធារណការនិងដឹកជញ្ជូនអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនិងនាយកដ្ឋានព័ត៌មានវិទ្យានិងទំនាក់ទំនងសាធារណៈទើបយើងអាចបន្តជំរុញការងារអភិវឌ្ឍកម្មវិធីដកពិន្ទុនិងបំពេញពិន្ទុឡើងវិញសម្រាប់បានបើកបរនិងការផាកពិន័យបទល្មើសចរាចរណ៍ផ្លូវគោកនេះឲ្យដំណើរការទៅមុខបានដោយរលូន។